វងទស្សនាចរខាងក្រៅភ្ញៀវទេសចរអាចមើលទេសភាពទឹកទេសភាពព្រៃឈើទេសភាពវាធំធំក៏ដូចជាសត្វព្រៃមួយចំនួនដូចជាមានសត្វក្អែកទឹកសត្វប្រវឹកសត្វប្រវេកក៏ដូចជាសត្វក្របីរបស់អ្នកស្រុកអ្នកភូមិដែលមកស៊ីចំណីនៅនឹងស្រះទឹកខាងក្រៅនឹងក៏ដូចជាទេសភាពវីយូថ្ងៃលិចថ្ងៃរះនៅប្រាសាទអ្នកពន់នឹងតែម្ដងទៅថ្ងៃអនាគតនៅនឹងប្រាសាទអ្នកពន់នឹងយើងអាចនឹងរៀបចំឲ្យមានការទស្សនាថ្ងៃរះថ្ងៃលិចថ្ងៃរះគឺយើងធ្វើនៅផ្នែកខាងកើតនៃកោះប្រាសាទអ្នកពន់ហើយថ្ងៃលិចគឺយើងអាចធ្វើនៅផ្នែកខាងលិចនៃកោះប្រាសាទអ្នកពន់ផងដែរចា៎អញ្ចឹងមានន័យថាកន្លងមកភ្ញៀវទេសចរតែងតែសម្រុកទៅមើលថ្ងៃរះនៅប្រាសាទអង្គរអង្គរតូចហើយទៅមើលថ្ងៃលិចនៅបាក់ខែងប៉ុន្តែបន្តិចទៀតនេះនឹងភ្ញៀវទេសចរគាត់អាចមកមើលថ្ងៃលិចនៅទាំងថ្ងៃរះទាំងថ្ងៃលិចនៅប្រាសាទអ្នកពន់បានបាទបាទជាគោលដៅគឺយើងចង់បំបែកភ្ញៀវទេសចរឲ្យគាត់មានកន្លែងជ្រើសរើសក្នុងការទស្សនារបស់គាត់ឲ្យបានច្រើនក៏ដូចជាការទាញយកទេសភាពប្លែកៗនៅក្នុងតំបន់អង្គរក៏ជាភាពទាក់ទាញទេសចរនៅក្នុងវិស័យទេសចរនៅក្នុងតំបន់អង្គរយើងទាំងមូលផងដែរបាទចា៎នេះខ្ញុំសូមបន្ថែមមកសំណួរទៀតពាក់ព័ន្ធជាមួយនឹងថ្ងៃរះក៏ដូចជាថ្ងៃលិចហ្នឹងតើអាចមានភាពស្រស់ស្អាតយ៉ាងណាដែរស្អាតដូចនៅអង្គរទូចដែរទេហើយស្អាតដូចនៅបាក់ខែងដែរទេបាទចំពោះទេសភាពថ្ងៃលិចនៅប្រាសាទអ្នកពន់ហ្នឹងគឺយើងអាចមើលទេសភាពថ្ងៃលិចផុសចេញពីកពោតព្រៃហើយធៀបទៅនឹងផ្ទៃទឹកដ៏ធំល្វឹងល្វើយនៃបារាយចេតដាឬក៏យើងនិយាយថាបារាយខាងជើងនេះផងដែរចំពោះថ្ងៃលិចក៏ដូចគ្នាចំពោះថ្ងៃរះក៏ដូចគ្នាគឺយើងអាចមើលពីកំពូលព្រៃហើយយើងមើលធៀបទៅនឹងទេសភាពផ្ទៃទឹកផងដែរបាទ